ទី2នៅក្នុងកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រមកដល់ថាពេលវេលាយូរទេសូមបន្តប្រធានបទរបស់យើងបាទសូមជួយអ្នកគ្រូចាអញ្ចឹងមិញហ្នឹងយើងនិយាយដល់ម៉ងដែលឆោងបាទចាកាលណាម៉ងដែលឆោងហ្នឹងករណីដែលយើងបវលក្បាលតនេកម៉ងរបស់ដូនតារបស់យើងហ្នឹងឆោងជាមួយកូនចាតែត្រូវជាមួយឧទាហរណ៍តាមិញហ្នឹងត្រូវមួយកូនបងចឹងណាត្រូវមួយកូនបងតែយើងអត់ដឹងថាកូនទី2កូនទី3យ៉ាងម៉េចទេចឹងណាឧទាហរណ៍តាកូនទី2ឆောင်းជាមួយម៉ងហ្នឹងចឹងកូនទី2ធ្លាក់ហើយបាទចាកូនទី2រស់ស៊ីធ្លាក់ហើយចឹងដល់ពេលកូនទី2រស់ឆောင်းជាមួយនឹងកូនទី2ដល់ពេលចៃដន្យគាត់ទៅសែនគាត់ទៅសែនបានន័យថាកូនទី2ទៅសែនធម្មតានៅពេលដែលសែនគឺមានទៅការប្រាក់ភ្នោហ្នឹងឯងប្រាក់ភ្នោមានការលើកអីអញ្ចឹងមានការជូតមានការច្រត់កន្លែងដៃម៉ងឬមួយកន្លែងផ្លាក់ព្រលឹងអុចធូបអីអញ្ចឹងណាអាហ្នឹងគឺដូចជាករណីការសាកធម្មពលចាសាកធម្មពលឥទ្ធិពលម៉ងនឹងចូលដោយការសាកធម្មពលរបស់ចៅអង្គអញ្ចឹងគឺសាកធម្មពលរបស់ម៉ងនឹងចូលបានន័យថាកូនដែលឆុងហ្នឹងគឺទទួលឥទ្ធិពលឆុងកាន់តែឆុងខ្លាំងឡើងចាមិនមែនបានន័យថាឪពុកមិនស្រឡាញ់កូនមិនមែនបានន័យថាជីតាមិនស្រឡាញ់ចៅទេគឺស្រឡាញ់ដូចគ្នាប៉ុន្តែដោយសារឥទ្ធិពលរបស់ទឹះចារបស់ធាតដូចឆុងអញ្ចឹងឥទ្ធិពលទឹះឆុងអត់ខ្វល់រឿងថាអ្នកហ្នឹងជាឪពុកឬជាម្ដាយទៅថាមិនថាអូម្ដាយមិនមែនចង់ឲ្យកូនក្រទេម្ដាយក៏អត់ដឹងអីទេក៏ស្លាប់ហើយក៏អត់ដឹងអីទេប៉ុន្តែនៅពេលដែលគាត់រៀបចំម៉ងហ្នឹងគាត់រៀបចំឆុងជាមួយនឹងកូនឬឆុងមួយចៅណាមួយគឺចៅនឹងមានបញ្ហាហើយចាអញ្ចឹងឧទាហរណ៍ថាករណីម៉ងនឹងដូចគ្នាឥទ្ធិពលម៉ងវាអាចធ្វើនឹងឲ្យកូនមានជំងឺក៏មានដែរចាហ្នឹងករណីហ្នឹងបើសិនជាយើងទៅមើលនឹងភូមិសាស្ត្រផ្ទាល់ណាចាអញ្ចឹងនៅពេលដែលយើងសានឆេងមេងសានឆេងមេងសម្រាប់អ្នកដែលរិស័យតែត្រូវជាមួយនឹងម៉ងណានៅពេលដែលទៅសានគាត់ទៅមានការធម្មតាទៅប៉ះផ្លាក់ព្រលឹងប៉ះផ្លាក់ដៃមកអញ្ចឹងគឺឥទ្ធិពលរបស់ DNA របស់គាត់ហ្នឹងគឺមកនឹងកន្លែងហ្នឹងនឹងកន្លែងផ្លាក់ព្រលឹងហ្នឹងឯងអញ្ចឹងគឺធ្វើឲ្យអ្នកដែលទៅសាអ្នកដែលរៀនសៃត្រូវនឹងសាហើយគឺហេងអញ្ចឹងនៅពេលដែលធាតរបស់គាត់បានន័យថា DNA របស់គាត់និង DNA របស់ដូនតាត្រូវគ្នាហើយបែរដល់ពេលដែលយើងបញ្ចុះណាត្រូវគ្នាហ្នឹងគឺធ្វើឲ្យកូនហ្នឹងហើយហេងបាទតែដល់ពេលកូនដែលឆុងនោះដល់ពេលទៅសែនគឺសួយចាក្នុងករណីបែបនេះហើយគឺករណីដែលបងប្អូនដដើមម៉ងគ្នាបាទណាមានខ្លះកាត់កាលគ្នាឆ្លោះគ្នាកាត់កាលគ្នាមិននិយាយរកគ្នាបងប្អូនប្រកាសដែលសាដណ្ដើមម៉ងឪពុកម្ដាយណាទៅចង់មកប្រវល់មកនេះដើម្បីត្រូវកូនថាកូនទី1ពងរស់ស៊ីឡើងរស់ចិនសែទៅមើលថាអូកូនទី3យល់ថាកូនទី3រស់ស៊ីដាក់ចោះបាទតែបដូរម៉ងដល់ពេលបដូរម៉ងដើម្បីឲ្យត្រូវនឹងកូនទី3កូនទី1ធ្លាក់វិញហ្នឹងគឺករណីដែលបងប្អូនឆ្លោះគ្នាដោយសារម៉ងគឺបែបហ្នឹងចាប៉ុន្តែដោយសារអីដោយសារពួកគាត់អត់ដឹងគាត់ដឹងថាធម្មតាម៉ង1គឺមិនអាចជួយកូនទាំងអស់បានទេព្រោះអីកូនទាំងអស់គឺកើតថ្ងៃខែខុសគ្នាខុសគ្នាបាទហើយធាតដែលត្រូវការក៏ខុសគ្នាបាទថ្ងៃដែលគាត់កើតគឺខុសគ្នាជួនកាលគាត់កើតថ្ងៃថោះទៅជួនកាលក៏កើតថ្ងៃជូតទៅជួនកាលក៏កើតថ្ងៃមមីទៅជួនកាលកើតថ្ងៃមមេទៅអញ្ចឹងកើតថ្ងៃខុសគ្នាហើយម៉ង1មិនអាចជួយកូនទាំងអស់បានទេចាប៉ុន្តែម៉ង1អាចរៀបមិនឲ្យឆុងកូនទាំងអស់តែក៏មិនអាចជួយកូនទាំងអស់ហ្នឹងបាទក្នុងករណីម៉ងនឹងរៀបមិនបាច់ជួយកូនហ្នឹងឯងហើយក៏មិនសោះតហើយក៏មិនឆុងអាហ្នឹងករណីយើងរៀបបានប៉ុន្តែបើករណីថាខ្ញុំរៀបដើម្បីជួយកូនទី1តែកូនទី2ទី3ឆុងអត់ដឹងហ្មងណាក្នុងករណីហ្នឹងអាហ្នឹងគឺលក្ខណៈដដើមម៉ងគ្នាហើយតែបើសិនជាយើងអត់ដោះស្រាយក្នុងហ្នឹងបងប្អូនអ្នកឡើងនៅតឡើងអ្នកធ្លាក់នៅតធ្លាក់ចឹងថាថាបងមានដស្ថៃអកញាតែដល់ពេលប្អូនរោស៊ីជពាក់គេខ្លះឈឺក៏ឈឺខ្លះដល់ស្លាប់ក៏មានអាហ្នឹងក្នុងករណីដែលម៉ងគាត់ឆុងចាអញ្ចឹងចំណុចហ្នឹងបើសិនជាករណីដែលយើងឆែកឃើញណាឆែកឃើញថានៅពេលដែលយើងបញ្ចុះបន្លាយម៉ងហ្នឹងគឺឆុងជាមួយគ្រួសារណាមួយឧទាហរណ៍តាកូនណាមួយឬមួយចៅណាមួយបើសិនជាយើងគិតថាស្រឡាញ់បងប្អូនយើងកុំបញ្ចុះក្នុងហ្នឹងណាយើងកុំបញ្ចុះតែបើចិនចិត្តចិនតែខាត់គេទៅបញ្ចុះហើយតែនៅពេលដែលត្រូវបញ្ចុះយើងត្រូវរកដំណោះស្រាយថាតើយើងបញ្ចុះបែបណាដែលមិនឲ្យប៉ះអ្នកណាម្នាក់តែបើសិនជាឧទាហរណ៍ថាចាំបាច់ណាត្រូវទៅជួយមេគ្រួសារអត់ខ្វល់ថាតើប៉ះកូនទី1កូនទី2ឬកូនទី3ឬកូនទី4ទេអត់ខ្វល់ថាប៉ះហ្នឹងឯងក្នុងករណីហ្នឹងគឺមានពិធីការបាទចាមានពិធីការដើម្បីយើងថាអូអត់ឲ្យកូនទី2ឬកូនទី3ឬកូនទី4ដែររាសីមិនត្រូវនឹងម៉ងហ្នឹងដែលម៉ងឆុងហ្នឹងដែលធ្វើឲ្យរស់ស៊ីដាក់ហ្នឹងណាបាទគឺមានពិធីការអត់បញ្ហាចាហើយមិនពាក់ព័ន្ធនឹងម៉ងហ្នឹងទៀតទេ
ចាអានឹងគឺយើងអាចកែបានមិនអាចឲ្យបងប្អូនទាំងអស់ទៅឆ្លោះគ្នាដណ្ដើមម៉ងគ្នាឯងឪពុកម្ដាយស្លាប់ទៅហើយមកឲ្យគាត់សុកឯងបវលម៉ងគ្នារហូតដណ្ដើមម៉ងគ្នារហូតឯងទៅជាផ្សប់ហ្នឹងក៏នៅមិនសុកឲ្យក៏នៅមិនសុកបាទចាហ្នឹងគឺក្នុងករណីហ្នឹងដូចជាមានរឿងកំ plaign មួយគេនិយាយដែរណាហ្នឹងដណ្ដើមម៉ងគ្នាបងប្អូនកាត់កើគ្នាដោយសាររឿងម៉ងហ្នឹងហ្នឹងអញ្ចឹងដោយសារអីឯងគាត់អត់ដឹងថាការពិតពិធីកាយមានទាំងអស់ទេអត់បញ្ហាហើយយើងយក DNA របស់យើងប្រើទៅនឹងក្នុងករណីបែបហ្នឹងយើងអាចនឹងកាយអ្នកដែលធ្លាក់ហ្នឹងអាចនឹងឡើងជាងអ្នកដែលបានម៉ងនឹងជួយទៀតហ្នឹងណាក្នុងខេសហ្នឹងណាចាប៉ុន្តែយើងទៀមទាឲ្យពិនិត្យឲ្យច្បាស់លាស់ឲ្យត្រឹមត្រូវសិនដើម្បីយើងឆែកមើលឲ្យដឹងណាថាតើតើយើងកាយដល់វិធីណាចាហើយក្នុងករណីដែលម៉ងឆុងអញ្ចឹងមិនមែនបានន័យថាយើងនៅពេលដែលយើងទៅសែនណាសម្រាប់កូនណាដែលឆុងជាមួយម៉ងណានៅពេលដែលយើងទៅសែនកុំនៅយូរចាកុំនៅយូរនៅនឹងទៅសែនហើយធូកហើយមកវិញមកកុំនៅយូររះហើយមកវិញលក្ខណៈមកវិញគឺលៀងសូរចេញទៅចាលៀងសូរចេញយើងសង្កេតខ្លួនយើងអាចដឹងហើយថាតើម៉ងដូនតាយើងហ្នឹងត្រូវមួយយើងអត់ដល់ពេលដែលបញ្ចោះទៅហើយតើរាសីអើយតើយើងរោស៊ីឡើងទៅដាក់បើសិនយើងរោស៊ីដាក់បានក្នុងចំណោមគ្រួសារទាំងអស់បងប្អូនទាំងអស់បើយើងរោស៊ីដាក់ជាងគេបានថាម៉ងហ្នឹងឆុងយើងហ្នឹងអញ្ចឹងដល់ពេលដែលយើងទៅសែនយើងគាត់ទៅសែនឲ្យធូកហើយយើងប្រញាប់មកផ្ទះវិញមកកុំនៅយូរប៉ុន្តែជីវៀងកុំដដៅម៉ងគ្នាវិធីការគឺយើងនៅតែកែបាននេះអត់បញ្ហាទេចាហើយសម្រាប់ការដែលយើងសែនដូចគ្នាការដែលយើងសែនធម្មតាមានថ្ងៃណាធាតអីកំឡុងថ្ងៃហ្នឹងគឺហេងសម្រាប់រិស័យធាតអីយើងទៅបាននឹងសម្រាប់មេគ្រួសារឬហ្នឹងហើយសម្រាប់មេគ្រួសារដែលគាត់ទៅសែនហ្នឹងគឺយើងរើសដើម្បីតម្រូវរិស័យរបស់គាត់ចាបាទអរគុណអ្នកគ្រូឃើញថានៅក្នុងវគ្គចុងក្រោយនេះអ្នកគ្រូនឹងជម្រាបលំអិតតែម្ដងពាក់ព័ន្ធទៅនឹងថាតើគួរសែនបែរទៅទិសណាថ្ងៃណាដើម្បីឲ្យត្រូវជាមួយរិស័យនីមួយៗប៉ុន្តែពេលនេះកម្មវិធីសំពេសម្រាប់បន្តិចសិនបាទ